ផ្ទះប្រជាពលរដ្ឋជាង10ខ្នងរងការខូចខាតទាំងស្រុងដោយសារតែមានភ្លៀងធ្លាក់មួយមេធំលាយឡំនឹងខ្យល់កន្ត្រាក់និងដើមឈើជាច្រើនរលំកាត់ផ្លូវខេត្តព្រះវិហារមានភ្លៀងធ្លាក់មួយមេលាយឡំនឹងខ្យល់កន្ត្រាក់ផងនោះបណ្ដាលឲ្យខូចខាតផ្ទះប្រជាពលរដ្ឋនិងដើមឈើព្រមទាំងហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅក្នុងសង្កាត់កំពង់ប្រណាក់និងសង្កាត់ប៉ាល់ហាលក្រុងព្រះវិហាររងការខូចខាតលោករស្មីឯកលីតៃឈុនអធិការនគរបាលក្រុងព្រះវិហារបានឲ្យអ្នកយកសារព័ត៌មានដឹងថានៅថ្ងៃទី28ខែមេសាឆ្នាំ2024នៅក្នុងក្រុងព្រះវិហារមានករណីភ្លៀងខ្យល់កន្ត្រាក់បណ្ដាលឲ្យខូចខាតផ្ទះសម្បែងតូបបង្គោលភ្លើងសូឡានិងដើមឈើមួយចំនួនរងការខូចខាតមានដូចខាងក្រោមនៅសង្កាត់ប៉ាល់ហាលប៉ះពាល់ដូចជាផ្ទះចំនួន9ខ្នងបង្គោលភ្លើងសូឡាចំនួន1ដើមនិងដើមឈើចំនួន17ដើមក្នុងនោះមួយភូមិភារកិច្ចផ្ទះរបើកដំបូលចំនួន9ខ្នងដើមឈើរលំចំនួន4ដើម2ភូមិថ្មសែតដើមឈើរលំចំនួន12ដើមដើមឈើរលំអននៅស្តុកតាឌីបង្គោលភ្លើងសូឡារលំ1ដើម3ភូមិឯកភាពដើមឈើរលំចំនួន1ដើមសង្កាត់កំពង់ប្រណាក់ប៉ះពាល់ដូចជាតូបចំនួន2ខ្នងនិងផ្ទះចំនួន1ខ្នងមួយភូមិអណ្ដូងពោប៉ះពាល់តូបជួសជុលម៉ូតូទំហំ5ម៉ែត្រគុណនឹង8ម៉ែត្រកម្ពស់4ម៉ែត្រធ្វើអំពីឈើប្រក់ដំបូលសង្កសីខូចខាតដំបូលទាំងស្រុងប៉ះពាល់តូបកាត់ដេរទំហំ4ម៉ែត្រគុណនឹង8ម៉ែត្រកម្ពស់4ម៉ែត្រធ្វើអំពីឈើប្រក់ដំបូលសង្កសីខូចខាតដំបូលទាំងស្រុងទី2ភូមិគោកបេងប៉ះពាល់ផ្ទះទំហំ9ម៉ែត្រគុណ11ម៉ែត្រកម្ពស់4ម៉ែត្រធ្វើអំពីឈើប្រក់ដំបូលសង្កសីខូចខាតដំបូលយ៉ាសំយ៉ាបខាងមុខផ្ទះសរុបទាំងពីរសង្កាត់ខូចខាតផ្ទះប្រជាពលរដ្ឋចំនួន10ខ្នងតូបចំនួន7ខ្នងបង្គោលភ្លើងសូឡាចំនួន1ដើមនិងដើមឈើចំនួន17ដើមបន្ទាប់ពីមានហេតុការណ៍ខ្យល់កន្ត្រាក់នោះកម្លាំងសមត្ថកិច្ចនិងអាជ្ញាធរពាក់ព័ន្ធនៃក្រុងព្រះវិហារក៏បានចុះទៅដល់កន្លែងកាត់ហេតុដើម្បីជួយអន្តរាគមន៍ដល់ពលរដ្ឋភ្លាមៗដែរហើយនៅក្នុងហេតុការណ៍នោះភ្លាមៗដែរនៅក្នុងថ្ងៃទី28ខែមេសាឆ្នាំ2024ក្រុមការងារមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះវិហារក៏បានចុះទៅជួយកាប់ដើមឈើចំនួន3ដើមផងដែរដែលត្រូវបានខ្យល់កន្ត្រាក់បោកបក់ដួលរលុបមុខលើផ្លូវលើកំណត់ផ្លូវជាតិលេខ62ចាប់ពីចន្លោះគីឡូម៉ែត្រ124+500ដល់គីឡូម៉ែត្រ126+00ដើម្បីសម្រួលចរាចរណ៍ជូនប្រជាពលរដ្ឋក្នុងការធ្វើដំណើរជិតឆ្ងាយនៅលើដងផ្លូវនោះផងដែរ